ក្រសួងសុខាភិបាលបានប្រាប់ឲ្យខេត្តដែលជាប់ព្រំដែនថៃមានការប្រុងប្រយ័ត្នខ្ពស់ក្រោយថៃផ្ទុះ COVID-19 ជាង500ករណីក្រសួងសុខាភិបាលកម្ពុជាបានណែនាំជាបន្តដល់អាជ្ញាធរនិងបរដ្ឋនៅក្នុងខេត្តពោធិ៍សាត់បានដំបងបន្ទាយមានជ័យឧត្តរមានជ័យនិងកោះកុងដែលជាប់ព្រំដែនជាមួយនឹងប្រទេសថៃឲ្យមានការប្រុងប្រយ័ត្នខ្ពស់ពីការឆ្លងរីករាលដាលនៃជំងឺ COVID-19 ការណែនាំបន្តនេះធ្វើឡើងក្រោយពីខេត្តសមុទ្រសាគរប្រទេសថៃរកឃើញពលរដ្ឋប្រមាណជាង500នាក់មានករណីវិជ្ជមានជំងឺ COVID-19 ខេត្តសមុទ្រសាគរមកកម្ពុជាមានចម្ងាយប្រហែលជា300គីឡូម៉ែត្រតែប៉ុណ្ណោះនេះបើយោងតាមសេចក្តីណែនាំរបស់ក្រសួងសុខាភិបាលនៅក្នុងសេចក្តីណែនាំនោះលោកមុំមុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានណែនាំឲ្យបណ្ដាខេត្តនៅតាមព្រំដែនជាប់ប្រទេសថៃត្រូវតែបង្កើនការប្រុងប្រយ័ត្នខ្ពស់នៅក្នុងការពិនិត្យរាល់អ្នកដំណើរដែលចូលមកកម្ពុជាដែលត្រូវឆែកសុខភាពឲ្យបានម៉ត់ចត់ជាទីបំផុតជាពិសេសគឺត្រូវវាស់កម្ដៅបំពេញទម្រង់បែបបទប្រកាសសុខភាពអ្នកដំណើរក្រសួងបានណែនាំទៀតថារាល់អ្នកដំណើរចូលមកកម្ពុជាត្រូវដាក់ឲ្យធ្វើចត្តាឡីសាចំនួន14ថ្ងៃជាចាំបាច់វត្ថុសំណាក់របស់អ្នកដំណើរត្រូវបញ្ជូនមកធ្វើតេស្តនៅវិទ្យាស្ថានប៉ាស្ទ័រកម្ពុជាវិទ្យាស្ថានជាតិសុខភាពសាធារណៈនៅមន្ទីរពេទ្យខេត្តសៀមរាបនៅថ្ងៃដែលអ្នកដំណើរទាំងនោះមកដល់ច្រកចូលប្រទេសកម្ពុជាបណ្ដាខេត្តជាប់ប្រទេសថៃក៏ត្រូវរៀបចំកន្លែងមានកម្រិតសវត្ថិភាពពីបុគ្គលម្នាក់ទៅបុគ្គលម្នាក់នៅកន្លែងវត្តកម្ដៅកន្លែងបំពេញបែបបានចូលកម្ពុជាឬកន្លែងរងចាំយកវត្ថុសំណាក់ផងដែរនេះគឺជាសេចក្តីណែនាំរបស់ក្រសួងសុខាភិបាលដែលបានបន្តថាអាជ្ញាធរថ្នាក់ក្រោមជាតិត្រូវចូលរួមក្នុងការត្រួតពិនិត្យការធ្វើចត្តាឡីសាអ្នកដំណើរចូលមកកម្ពុជាឲ្យបានត្រឹមត្រូវជៀសវាងអ្នកដំណើរចាក់ចេញពីកន្លែងធ្វើចត្តាឡីសាដោយមិនបានដឹងក្រៅពីណែនាំដល់អាជ្ញាធរមានសមត្ថកិច្ចក្រសួងសុខាភិបាលក៏បានស្នើឲ្យប្រជាពលរដ្ឋនៅតាមសហគមន៍ផ្ដល់ព័ត៌មានដល់អាជ្ញាធរភូមិឃុំប្រសិនបើមានអ្នកចំណូលថ្មីចូលមកក្នុងសហគមន៍របស់ខ្លួនហើយមិនបានត្រួតពិនិត្យសុខភាពនឹងការធ្វើចត្តាឡីសាចំនួន14ថ្ងៃនោះទេសូមជម្រាបថាគិតត្រឹមថ្ងៃទី20ខែធ្នូកម្ពុជាមានករណីឆ្លង COVID-19 សរុបចំនួន362ករណីនៅក្នុងនោះបានជាសះស្បើយចំនួន345នាក់ហើយហើយក្នុងចំណោមអ្នកជំងឺ17នាក់ដែលកំពុងសម្រាកព្យាបាលមាន13នាក់សម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀត2នាក់នៅមណ្ឌលសុខភាពចាំរេនិង2នាក់ទៀតនៅមជ្ឈមណ្ឌលជាតិប្រយុទ្ធប្រឆាំងជំងឺរបេងនៅហុងសិនគូរំលឹកដែរថាអញ្ញាធោជាថៃនៅថ្ងៃទី19ខែធ្នូឆ្នាំ2020បានប្រកាសពីការរកឃើញអ្នកជំងឺ COVID-19 មានករណីឆ្លងចំនួន516ករណីនៅក្នុងខេត្តសមុទ្រសាគរដោយភាគច្រើនគឺជាបុរាណដែលបម្រើការនៅផ្សារលក់អាហារសមុទ្រនេះយោងទៅតាមការចុះផ្សាយរបស់កាសែតបាងកកប៉ុកចំពោះប្រទេសថៃនេះគឺជាករណីឆ្លងដ៏ច្រើនបំផុតក្រោយពេលដែលមានករណីអ្នកជំងឺស្ត្រីវ័យ67ឆ្នាំម្នាក់ទេវវិជំនាញកាលពីដើមសប្តាហ៍កន្លងទៅដែលគាត់មានប្រវត្តិទៅកាន់ផ្សារបង្កងនៅតំបន់នោះលោកអូផាសកាន់ខាវិភុងអគ្គនាយកដ្ឋានគ្រប់គ្រងជំងឺឆ្លងថៃបានបញ្ជាក់នៅក្នុងសន្និសីទសារព័ត៌មានថាករណីពេកច្រើនកើតទៅលើពលរដ្ឋអន្តរប្រទេសហើយសុទ្ធតែមិនមានលក្ខណៈធ្ងន់ធ្ងរនោះឡើយ